ស្រាប់ពធដោយសេចក្តីគោរពនឹងឯងដែលជាហេតុជាបច្ច័យនាំឲ្យយើងមាននៅបញ្ញាហ្នឹងហើយកាលណាបើសិនជាជីវិតរបស់យើងមាននៅបញ្ញាទៅធ្វើឲ្យយើងរួចផុតចាកទុក្ខបានទៅព្រោះបុគ្គលដែលអាចរួចផុតចាកទុក្ខបានតតែបរិសន្ធិដោយបញ្ញាណាបើសិនជាបុគ្គលនឹងបរិសន្ធិមកមិនមាននៅបញ្ញាទេអានឹងសំបីអប់រំចម្រើននៅកុសលធម៌យ៉ាងម៉េចក៏មិនអាចរួចផុតចាកទុក្ខបានដែរកំថាឡើយកុសលថ្នាក់វិបស្សនាសំបីត្រឹមតែកុសលថ្នាក់ឈានចម្រើនឈានក៏អត់បានដែរណាញាតិញោមអត់បានទេណាអញ្ចឹងមិនចាំបាច់និយាយថ្មីទៅដល់កុសលថ្នាក់វិបស្សនាទេណាវាអត់មានបញ្ញាអីចូលទៅដើម្បីកំណត់ដឹងនៅរូបធម៌នាមធម៌អីកើតទេណាអញ្ចឹងត្រូវតែមាននៅបញ្ញានឹងឯងទៅធ្វើឲ្យជីវិតរបស់យើងនឹងរួចផុតចាកទុក្ខបានហើយដែលជីវិតយើងមានបញ្ញាអញ្ចឹងមកវាមិនមែនអត់ហេតុទេវាមានហេតុតើមានហេតុមានបច្ច័យរបស់វាមិនសុកជើងកើតមកមានបញ្ញាទេណាគឺវាតកតងនៅក្នុងរឿងកម្មដែលយើងត្រូវធ្វើប្រកបដោយបញ្ញាអញ្ចឹងនៅពេលណាដែលយើងធ្វើកម្មប្រកបដោយបញ្ញាអញ្ចឹងកម្មដែលប្រកបដោយបញ្ញានោះវាជាហេតុជាបច្ច័យនាំឲ្យយើងបរិសន្ធិប្រកបដោយបញ្ញាទៅជាតិហេតុកបរិសន្ធិណាដូចថានៅក្នុងគណៈស្រាប់ពធក្នុងគណៈពេលនេះជាក់ស្ដែងណាញាតិញោមយើងកំពុងតែបំពេញនៅបុណ្យកុសលតកតងរឿងណាកុសលកើតឡើងក្នុងការស្ដាប់ពធណាចឹងការស្ដាប់ពធហ្នឹងដែលយើងស្ដាប់ទៅប្រកបទៅដោយបញ្ញាការយល់ដឹងនៅក្នុងគណៈពេលស្ដាប់ហ្នឹងគឺមាននៅបញ្ញាកើតឡើងចឹងណាបងហ្នឹងហើយបើសិនថាយើងស្ដាប់ទេគ្រាន់តែស្ដាប់តាមគេតាមឯងអត់យល់ដឹងថាការស្ដាប់ពធហ្នឹងមានផលមានអានិសង្សអីទៅទេអាហ្នឹងគឺអត់មានបញ្ញាការស្ដាប់ពធចេះស្ដាប់ទៅណាចូលមកកម្មវិធីប៉ុនគេអង្គុយស្ដាប់ធម៌ចេះស្ដាប់តាមគេទៅណាអត់មានបញ្ញាមួយយល់ដឹងថាការស្ដាប់ពធហ្នឹងណាវាបានប៉ុនវាបានអីអត់ទាំងអស់អញ្ចឹងណាញាតិញោមហ្នឹងហើយស្ដីគ្នាដូចថាឃើញគេធ្វើទៀនយើងធ្វើទៀនដែរទៅទាំងដែលមិនបានដឹងថាការធ្វើទៀនហ្នឹងវាមានផលផងហ្នឹងហើយគេធ្វើចេះតែធ្វើតាមគេទៅដោយកូនក្មេងអញ្ចឹងកូនក្មេងតូចហ្នឹងញាតិញោមឃើញពុកម្ដាយដាក់បានណាទីពុកម្ដាយណាយកបាយយកអីទៅដាក់ដែរទៅអញ្ចឹងមហាកុសលហ្នឹងវាអត់មានបញ្ញាញាតិញោមជាមហាកុសលញាណវិបយុទ្ធវាប្រះចាបញ្ញាព្រោះអត់មានបញ្ញានៅក្នុងកម្មសកតាញាណកើតឡើងការយល់ឃើញតែការឲ្យទានមានផលការបូជាតូចមានផលការបូជាធំមានផលការធ្វើបុណ្យធ្វើបាបមានផលជាដើមហ្នឹងគឺអត់មានបញ្ញាហ្នឹងកើតឡើងណាហើយបញ្ញាដែលយកជាមហាកុសលញាណសម្បយុទ្ធទៅបានគឺបញ្ញាហ្នឹងកើតនៅក្នុងមុញ្ញនចេតនាទៀតណាញោមព្រោះនៅក្នុងការធ្វើបុណ្យដូចយើងធ្វើទានត្រូវមានចេតនា3មានបព្វចេតនាមុននឹងធ្វើមុញ្ញនចេតនាកំពុងធ្វើអបរចេតនាគឺធ្វើរួចហើយវាត្រេកអររីករាយណាបងណាចឹងតើតើរឿងមុនធ្វើហ្នឹងយើងមានបញ្ញាយល់ឃើញតើការឲ្យទានមានផលអីយ៉ាងម៉េចយ៉ាងម៉ាក៏ដោយប៉ុន្តែបើសិនជានៅក្នុងគណៈមុញ្ញនចេតនាគឺក្នុងគណៈដែលពេលធ្វើហ្នឹងយើងអត់មានបញ្ញាកើតឡើងអត់បានយល់ឃើញតើការឲ្យទានហ្នឹងមានផលទេដូច្នេះមហាកុសលហ្នឹងអត់ទៅជាញាណសម្បយុទ្ធទេឃើញទេហ្នឹងព្រោះមហាកុសលដែលជាញាណសម្បយុទ្ធគឺតកតងនៅក្នុងគណៈនៃមុញ្ញនចេតនាគឺការដែលយើងប្រគេនថ្វាយលះបង់នៅភាពជារបស់ខ្លួនឲ្យទៅជារបស់ព្រះគ្រាកៈហ្នឹងហើយនៅក្នុងគណៈពេលដែលយើងណាលះបង់ជាទូនៃមុញ្ញនចេតនាហ្នឹង
ហើយមានបញ្ញាកើតឡើងក្នុងគណៈពេលនឹងផងដែរថាការឲ្យទាននឹងពិតជាមានផលពេលនោះជាតួនៃកម្មសកតាបញ្ញាកើតរួមជាមួយនឹងកុសលថ្នាក់ទានហ្នឹងកុសលថ្នាក់ទានបែបនេះគឺជាកុសលថ្នាក់ទានប្រព្រឹត្តទៅដោយអំណាចនៃបញ្ញាជាមហាកុសលញាណសម្បយុទ្ធចឹងណាយល់ទេប៉ុន្តែបើសិនយើងមានបញ្ញាមុននឹងធ្វើឬក៏ថាធ្វើរួចហើយបានគិតឃើញក្នុងគណៈធ្វើអត់មហាកុសលហ្នឹងអត់ទៅជាញាណសម្បយុទ្ធដល់វិបាកបរិសន្ធិជាទេហេតុកបរិសន្ធិគឺអត់ទេបងយល់ទេស្រាប់បានទេបងគឺយកក្នុងគណៈតួមុចនៈចេតនាមិនមែនយកបញ្ញាដែលកើតនៅក្នុងគណៈឧបចេតនាឬក៏អបរចេតនាទេនេះនៅពេលណាដែលយើងបានធ្វើនៅមហាកុសលរបៀបនេះមហាកុសលនឹងឯងគឺឈ្មោះថាជាមហាកុសលញាណសម្បយុទ្ធនៅពេលដែលមហាកុសលញាណសម្បយុទ្ធនឹងវាឲ្យផលទៅបរិសន្ធិធ្វើឲ្យយើងបានបរិសន្ធិកើតមកមានបញ្ញាទៅជាតិហេតុកបរិសន្ធិចឹងណាបងយល់ហ្នឹងហើយបរិសន្ធិមកគេហៅថាសច្ចេតិកបញ្ញាហ្នឹងមានតាំងពីកំណើតទៅតែម្ដងហ្នឹងហើយរៀនអីក៏ឆាប់ចេះឆាប់ចាំឆ្លាតឆ្លៀសវៀងវៃអញ្ចឹងនៅពេលណាដែលបុគ្គលបរិសន្ធិប្រកបដោយបញ្ញានឹងឯងទៅធ្វើឲ្យបុគ្គលហ្នឹងក្នុងបច្ចុប្បន្នហ្នឹងអាចដើម្បីបដិបត្តិធម៌ហ្នឹងហើយចម្រើនសមថៈទៅបានដល់ឈានទៅហើយបានឈានហ្នឹងជាបានវិបស្សនាប្រខណ្ឌអប់រំចម្រើនវិបស្សនាបន្តហើយបានសម្រេចវិបស្សនាញាណតាមលំដាប់ហោហែទៅបើសិនជាបុណ្យបារមីឧបនិស្ស័យរបស់យើងគ្រប់គ្រាន់នឹងបានឆ្លងកាត់សង្ខារបេខាញាណឆ្ពោះទៅកាន់មគ្គវិថីចឹងណាមានអឡោមកោតភូអីការបន្តទៅហើយមគ្គញាណផលញាណអីបន្តទៅប៉ុន្តែបើសិនថាបុណ្យបារមីយើងមិនតាន់គ្រប់ទេប៉ុណ្្នឹងសិននៅត្រឹមសង្ខារបេខាញាណនឹងឯងមិនអាចបន្តទៅទៀតបានណាយល់ហ្នឹងនេះគឺតកតងគ្នាជាមួយនឹងបុណ្យកុសលដែលយើងធ្វើប្រកបដោយបញ្ញាអញ្ចឹងសរុបមកបើសិនជាញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីត្រូវការប្រាថ្នាឲ្យខ្លួនឯងកើតជាតិណាមាននៅបញ្ញាក្នុងគណៈធ្វើទៀតត្រូវតែយ៉ាងម៉េចត្រូវតែមានបញ្ញាចឹងណាបងមានបញ្ញាតាមនៃនៅក្នុងវិភាវនីដីកាវិធម្មសង្ខារលោកយកកម្មសកតាញាណ10យ៉ាងចឹងណាយល់មានអដ្ឋិតណាំងអដ្ឋិយដ្ឋាំងអដ្ឋិហូតាំងអដ្ឋិសុគតតុកតាណាំងកម្មណាំងផលវិបាកោជាដើមណាគឺនៅក្នុង10ចំណុចហ្នឹងគឺជាកម្មសកតាញាណ10យ៉ាងហ្នឹងហើយបើនៅក្នុងចូលតកៈវិញលោកថាសំបីក្នុងគណៈមួយចនៈចេតនានឹងកើតនៅការពិចារណាឃើញថាសង្ខារធម៌នឹងមិនទៀងជាទុកជាអនត្តាក្នុងគណៈពេលនោះក៏ឈ្មោះថាជាការធ្វើបុណ្យប្រកបដោយបញ្ញាដែរអានឹងនៅក្នុងចូលតកៈណាហ្នឹងអញ្ចឹងសរុបមកតកតងរឿងមហាកុសលប្រកបដោយបញ្ញាគឺប៉ុណ្ណឹងមួយទៀតតកតងរឿងសោមនស្សហ្នឹងដូចយ៉ាគ្រូបានលើកមកហើយមានច្រើនចំណុចប៉ុន្តែខ្ញុំគណៈអាត្មាភាពលើកយកតែ2ចំណុចទេតាមនៃសេចក្តីបញ្យល់នៅក្នុងអត្ថកថាធម្មសង្ឃនីមូលហេតុដែលនាំឲ្យយើងធ្វើបុណ្យប្រកបដោយសោមនស្សគឺមាន2ចំណុចសំខាន់មួយតកតងរឿងបរិក្ខាកៈអ្នកទទួលគួរជាទីគោរពជាទីជ្រះថ្លាចឹងណាបងយល់នេះគឺជាមូលហេតុសំខាន់ចម្បងដែលធ្វើឲ្យចិត្តរបស់យើងធ្វើទៀនគឺសប្បាយរីករាយទៅតែម្ដងញញឹមប៉ុន្តែបើសិនជាបរិក្ខាអកៈហ្នឹងគាត់នឹងអត់សូវល្អធ្វើទៀនទៅសប្បាយចិត្តសោមនស្សញញឹមអត់ទេដឹងថាលោកទ្រុសិលដឹងថាលោកប្រព្រឹត្តអាក្រក់ហើយធ្វើចេះធ្វើទៅប៉ុន្តែឲ្យចិត្តសប្បាយរីករាយជ្រះថ្លាកើតសោមនស្សអត់ទេវាទៅអត់រួចទេញញឹមនឹងទី1តើតើរឿងបរិក្ខាកៈទី2តើតើរឿងតេយ្យធម៌របស់ខ្លួនឯងផ្ទាល់នឹងលោកលើកតើតើរឿងតេយ្យធម៌ដែរនៅពេលណាដែលយើងមានតេយ្យធម៌ល្អប្រកេនបរិក្ខាកៈអ្នកមានសិលល្អបរិសុទ្ធចិត្តរបស់យើងមិនស្បែក
cho bữa tì thôi chứ ngọt sờ lọ ngọt sờ ấy đấy chặt chứ người sờ bài đấy ngọt sờ bài ngọt sờ đi ấy mình chẳng đấy là ngày chẳng là không chọn lấy tì tí lông lơ máu tẹt tao rừng tây vậy thua bao nhiêu này nơi bên này để dân chưa phải kia cả lõ hay tây giờ thua bao nhiêu cô chặt trăng phơi tới lõ phần đất xăm rung từ tam thôn thiên bao nhiêu nhưng mơ tới tháo lõ xa thái phần đất đây chẳng là không ca phơi tiền bao nhiêu nó cứ đầm mấy được bật tới đầm này để xong nó đang chia chùm nói sầm khan pi nắng mà sân dương bên tập pi nắng có bạn này hai còn sao nó ai ca chia xong nó bạn như đừng sợ bạn đó chẳng sợ này thì đầy máu nơi pena để dương phơi tiến nơi không khả năng này môn chấn trị tận á dương miền nơi bản nhá vô đắng nơi pen lúc hai còn sao rồi bỏ dương cứ chỉ nhiên là sản xuất hay nơi pena để dương bàn chua và để kia cả để lột miền nơi cồn thua hay tây giờ thua bỏ dương cờ lọ bỏ được sót đến từ phơi ở chặt dương miến sao đó chẳng nơi pena để dương bàn một bình bòn của sò nắng miền để xăm phải dốt phong được xong nó phong hơi ăn miền là nào bộ vô đặc nòng tiết tay chia mà hai con sao đông tim muối ấy như được là ngày hai sao đông tim muối chia mà hai con sao đời mía còn lăng khăng trên kỳ chẳng á là ngày hai bây giờ chia mà hai con sao đông tim muối ao bá với ao bạn đông tim muối đại tử chẳng á là ngày mà hai bị ba phải sân thị máu đòi mà hai bạn đông tim muối nó cứ về miền đấy bà nhà nó chưa sao mà nó tiền chưa sao mà nó hãy với chị xong khai rồi mình chẳng bài kê vào bộ này nòm trở đấy sẽ đạp vào thua dột đắng chứ đạt khá phơi chỗ này mình chẳng bài thà to được cái tơ của vua tơ tờ này nòm phải dai phải vô đây thế đi là ngày mình chẳng đạt khá cả sở thi đây khuôn ánh phơi khuôn này thầy đang về chỉ hạt chỉ phải chạy chết hay bon cột sò nắng đây dân ban phơi tới xong không sẵn đàn thế ở bàn đi xài dân cực quán có bàn xong đại thua và dân ở bàn đi xài bàn cực quán thế chỉ dân phơi tiện chẳng nó báo sâu màn vô tình đi